ំកល់សពថែមទៀតហើយសកម្មភាពនេះបង្ហាញថាភ្ញៀវដែលចូលរួមទាំងអស់សិតតែឲ្យតម្លៃទៅលើសកម្មភាពរបស់លោកកន្លងមកចា៎បាទអរគុណប្រិយមិត្តអ្នកស្ដាប់យើងក្រុមការងារបានភ្ជាប់ទៅកាន់អ្នកយកព័ត៌មានរបស់ VOD យើងដែលកំពុងតែមានវត្តមាននៅវត្តចាស់លោកនឹងរាយការណ៍អំពីទិដ្ឋភាពទូទៅនៅទីនោះហើយថាមានប្រជាពលរដ្ឋបងប្អូនលោកអញ្ជើញមកចូលរួមនៅក្នុងពិធីបុណ្យនោះដើម្បីធ្វើការគោរពលាជាលើកចុងក្រោយនេះយ៉ាងណានោះយើងជួបជាមួយនឹងលោកសខុនតែម្ដងចា៎សូមជម្រាបសួរលោកសខុនចាស់សូមបញ្ជាក់ដែរថាលោកសខុនជាអ្នកសារព័ត៌មានរបស់ VOD យើងដែលលោកកំពុងតែស្ថិតនៅឯវត្តចាស់ចា៎លោកសខុនតើទិដ្ឋភាពនៅទីនោះយ៉ាងម៉េចដែរអាត្មានេះចា៎បាទបើយើងមើលទិដ្ឋភាពទូទៅនៅក្នុងកន្លែងតម្កល់សពលោកបណ្ឌិតកែមលីនៅវត្តចាស់ដែលនៅមិនឆ្ងាយប្រមាណនៅទល់មុខព្រះបរមរាជវាំងនៅក្រោយម្ខាងនៃទន្លេហ្នឹងយើងឃើញថាទិដ្ឋភាពនៅពេលនេះมันខុសពីមុនទេចាប់ពីដែលលោកបណ្ឌិតកែមលីដែលបានត្រូវបានខ្មាំងកំភ្លើងបាញ់សម្លាប់កាលពីថ្ងៃ10ខែកក្កដាកន្លងទៅហើយតម្កល់មកដល់ពេលនេះយើងឃើញពលរដ្ឋប្រសង់រួមទាំងមន្ត្រីខ្លះផងនៅតែបន្តធ្វើដំណើរមកឲ្យធូបគោរពវិញ្ញាណខណ្ឌនិងតម្ដែងទុកសោកដល់ការស្លាប់បាត់បង់ជីវិតរបស់លោកកែមលីតាមរយៈនៃខ្មាំងកំភ្លើងធ្វើឃាតកម្មនោះដដែលប៉ុន្តែដោយឡែកឲ្យជាការកត់សម្គាល់យើងឃើញថាក្រោយពីឃ្លៀងមកមេធំមកបាញ់មិញនេះនៅកន្លែងនំកល់នោះគឺមានជួបបញ្ហាមហាខ្លះខ្លះដោយសារទឹកលិចអីកន្លែងខ្លាំងចឹងទៅយើងឃើញមានក្រុមអ្នកចូលរួមប៉ុននឹងបាននាំមុខបាចនៅកន្លែងខ្លះដែលពិបាកក្នុងការដែលអ្នកធ្វើដំណើរមកគោរពនឹងគាត់ធ្វើមានបាចហើយជូនទឹកដាក់នៅកន្លែងផ្សេងប៉ុន្តែទោះជាណាក៏ដោយធ្វើត្បិតតែអំណក់ទឹកភ្លៀងនេះមិនទាន់ដាច់យកយើងឃើញពលរដ្ឋនៅតែបន្តតម្រង់ជួរគ្នាចូលមកមានដៃកាន់ធូបមានដៃកាន់ផ្កានឹងហើយអ្នកខ្លះនឹងតម្ដែងទុកសោកហើយចំពោះចាក់សពដែលកំពុងតែតម្កល់នៅក្នុងកញ្ចក់មួយនៅកន្លែងតម្កល់ចាប់តាំងពីថ្ងៃទី10នោះមកបាទចាលោកសខុនឃើញថាថ្ងៃស្អែកគឺជាថ្ងៃដង្ហែរៀបចំការដង្ហែសពចេញពីវត្តចាស់ហើយតើថ្ងៃនេះលោកពិនិត្យឃើញថាសកម្មភាពអីខ្លះដែលកំពុងតែរៀបចំដែរទេចាបើយើងគិតមកត្រឹមតែយើងធ្វើសេចក្តីរាយការណ៍នេះគឺឃើញថាទិដ្ឋភាពថ្មីដែលគួរចាប់អារម្មណ៍ហ្នឹងដូចជាឡាននៅរថយន្តពេញផ្សេងនៃទីម្ខែហ្នឹងมันបានមកដល់នៃទីតម្កល់សពលោកកែមលីនៅវត្តចាស់នេះទេក៏ប៉ុន្តែបើសិនជាយើងមើលទៅក្នុងសេចក្តីប្រកាសរបស់គណៈកម្មការរៀបចំបុណ្យហ្នឹងយើងឃើញថានៅថ្ងៃស្អែកចាប់ពីម៉ោង4ទៅកម្មវិធីនៃការរៀបចំបុណ្យចាប់ដើមតាំងពីម៉ោង4ទៅហើយម៉ោង5នឹងចាប់ដើមព្រះពិធីបង្សុកូលហើយម៉ោង5:30នឹងធ្វើពិធីរំកិលសពពីម៉ោង6នឹងរៀបចំការរៀបចំដង្ហែហើយម៉ោង7ហ្នឹងគឺនឹងចាប់ដើមដង្ហែចេញតែម្ដងហើយបើតាមសេចក្តីប្រកាសនឹងដដែលហ្នឹងការដង្ហែចេញគឺចេញពីវត្តចាស់ឈ្មោះទៅស្ពានជ្រោយចង្វាហើយបត់ទៅតាមផ្លូវព្រះមរិវង្សហើយទៅដល់ចិត្តសាថ្មីបត់ឡើងថាពរស៊ីហើយគម្រោងនៃសេចក្តីប្រកាសហ្នឹងគឺម៉ោងទុះគ្រូនឹងដល់ខេត្តតកែវជាទីដែលដើម្បីចុះសពលោកកែមលីនៅស្រុកកំណើតរបស់គាត់នោះបាទចាលោកសខុនតើយើងឃើញថាមានប្រជាពលរដ្ឋគាត់អញ្ជើញមកតាមខេត្តមកជួបជុំគ្នានៅទីវត្តអារាមនេះហើយឬនៅឬក៏មានការត្រៀមយ៉ាងម៉េចសម្រាប់ពួកគាត់ដែរទេចាបាទយើងឃើញជាទូទៅយើងឃើញពលរដ្ឋខ្លះមកពីខេត្តកំពង់ធំហើយគាត់នៅឆ្ងាយឆ្ងាយហ្នឹងបើតាមយើងសាកសួរមុននេះបន្តិចហ្នឹងមានខេត្តកំពង់ធំខ្លះកំពង់ចាមខ្លះហើយបន្ទាយមានជ័យខ្លះហ្នឹងគាត់បានមកស្នាក់នៅទីនេះអ្នកខ្លះហ្នឹងតាំងពីម្សិលមិញមកហើយគាត់ស្នាក់នៅយប់ហ្នឹងក៏ផ្ទះបងប្អូនគាត់ចិត្តឬក៏គាត់ខ្លាំងគាត់អាងការស្នាក់នៅទីវត្តអារាមតាមដែលលទ្ធភាពដែលគាត់អាចធ្វើទៅបានហើយដែលឡាយទៀតយើងឃើញចាស់ចាស់មួយចំនួនហ្នឹងប្រហែលជាដងជាយើងមើលទៅប្រហែលជាគាត់ហត់នឿយខ្លាំងហើយគាត់កំពុងតែសម្រាកនៅតាមជីវវិទ្យានៅតាមជីវគាត់អីដីដីទៀតហ្នឹងទោះបីយើងឃើញទីនោះមានស្បាតតាមសើមដោយទឹកភ្លៀងក៏ដោយប៉ុន្តែអាការសម្រាករបស់គាត់ហាក់ដូចជាស្កប់ស្កល់ហើយយើងមើលទៅដំណងគឺគាត់ហត់នឿយនៅក្នុងការចូលរួមក្នុងកម្មវិធីនេះផងដែរហើយឡាយទៀតយើងបានទទួលព័ត៌មានមួយថាពិធីកោសក់ចំពោះអ្នកដែលស្ម័គ្រចិត្ត
ថានឹងកោសក់ដង្ហែក្បួនសពលោកបណ្ឌិតកែមដូចថ្ងៃស្អែកហ្នឹងថាលើថាបន្តិចទៀតហ្នឹងគេនឹងរៀបចំតែយើងមិនដឹងថាមានអ្នកស្ម័គ្រចិត្តចំនួនប្រមាណប៉ុន្មានទេយើងគ្រាន់តែឮតតនេះអាចថាមានដល់ពី50ទៅ60នាក់អីចឹងប៉ុន្តែព័ត៌មានពិតយើងអត់ទាន់បានទទួលពីគណៈកម្មការត្រៀមចំប៉ុណ្ណឹងទេបាទលោកសខនមានបានទទួលព័ត៌មានតកតងនឹងអ្នកដែលដូចជាពេទ្យដូចជាអ្នកចាំជួយសង្គ្រោះបឋមនៅពេលដែលបើសិនជាមានហេតុការណ៍អ្វីកើតឡើងបន្ទាន់លោកអាចមានបានទទួលព័ត៌មាននេះដែរទេបាទនៅក្នុងនេះយើងឃើញមានកន្លែងសង្គ្រោះមួយគេហៅថាពេទ្យបឋមហ្នឹងប៉ុន្តែបើយើងមើលទៅក្នុងកម្មវិធីអីដង្ហែសពតាមព្រះអង្គបើពេញមានត្រិយការហ្នឹងថាការហៅក្បួនសពនៅថ្ងៃស្អែកនេះរៀបចំជា11ក្រុម11ក្រុមមានទាំងពីក្រុមអ្នកសាព័ត៌មានក្រុមអ្នកដង្ហែសពមានក្រុមសង្គ្រោះបន្ទាន់មានក្រុមអ្នករៀបចំសម្ដាប់ធ្នាប់ហើយនឹងក្រុមអីផ្សេងៗដាក់នឹងឡាញគឺរៀបចំដល់មួយក្រុមដើម្បីបញ្ជិះនៅការកក់ផ្ទះផងដែរហើយបើសិនជាយើងមើលនៅក្នុងឯកសារដំណឹងនេះដែរគណៈកម្មការរៀបចំប៉ុនហ្នឹងគឺសំណុំពរយើងមើលឃ្លីមួយទៅឃ្លីមួយទៅទុកឲ្យទៅទៀតឲ្យអ្នកចូលរួមហ្នឹងប្រកាន់នៅអាភាពទុកសោកនឹងការចូលរួមជាមួយសពនឹងគ្រួសារសពលោកកែមលៃហ្នឹងក្នុងវិទ្យាខេត្តហ្នឹងហើយទី2ការទទួលមួយទៀតហ្នឹងគឺឲ្យអ្នកដង្ហែសពហ្នឹងគឺប្រកាន់នៅភាពសិលធម៌ក្រមសីលធម៌ពោលគឺអហិង្សាមិនឲ្យបង្កនៅបញ្ហាមួយណាមួយនាំឲ្យមានហេតុកើតឡើងនៅក្នុងពិធីបុណ្យដង្ហែសពហ្នឹងទេហើយយើងឃើញពីមួយឃ្លាទៅមួយឃ្លាគណៈកម្មការបុណ្យថាដូចជាចង់បញ្ជាក់ថាត្រូវតែមានការអត់ធ្មត់ហើយនឹងទទួលខុសត្រូវខ្ពស់ទាំងការអបចប់ទាំងការពៀសុវត្ថិភាពខ្លួនឯងផងដែរនេះយកតាមយើងមើលទៅក្តីជំនឹងរបស់គណៈកម្មការបាទចាអរគុណលោកសខនបើសិនជាមានព័ត៌មានអីបន្ថែមក្រុមការងារយើងនឹងព្យាយាមតកតងទៅកាន់លោករៀងរាល់ម៉ោងបន្តទៀតលោកណាដោយសារតែយើងមានកម្មវិធីផ្សាយផ្ទាល់ពិសេសនេះរហូតទៅដល់ម៉ោង6ល្ងាចចាបាទសូមអរគុណសូមជម្រាបលាលោកសខនចាជាការផ្សាយផ្ទាល់ពិសេសរបស់ VOD ខ្ញុំទុកចិត្តទៅជីវិតរបស់ខ្ញុំនៅបីគាត់ពួកខ្ញុំជាជនពិការខ្ញុំអត់ទេតាជាជនដែរខ្ញុំកាប់លែងដើម្បីសង្គ្រាមដើម្បីទឹកដីតែគាត់មកនៅកោះទីនេះវិជាដើម្បីឲ្យមនុស្សកែតម្រូវបំណងក៏ប៉ុន្តែមនុស្សប្រឡាវាអត់អត់មានគំនិតចង់កែតម្រូវប្រសិនបើប្រិមិត្តចង់ចូលរួមផ្ញើសាររំលែកទុក្ខដល់ក្រុមគ្រួសារសពលោកបណ្ឌិតកែមលីសូមទូរស័ព្ទមកលេខ092 96 6000និង081 88 10 65ចា៎នេះគឺជាការផ្សាយផ្ទាល់ពិសេសរបស់ VOD ដែលយើងផ្ដល់ឱកាសឲ្យប្រិមិត្តចូលរួមនៅក្នុងការចូលរួមរំលែកទុក្ខទៅកាន់ក្រុមគ្រួសាររបស់សពរបស់លោកបណ្ឌិតកែមលីក៏ដូចជាការឧទ្ទិសចុងក្រោយទៅកាន់សពរបស់លោកដែលថ្ងៃស្អែកនេះគឺជាថ្ងៃចុងក្រោយរបស់យើងហើយដែលមិនបានជួបលោកបន្តទៀតចា៎ហើយថ្ងៃស្អែកនេះគឺសពរបស់លោកត្រូវដង្ហែទៅឯខេត្តតកែវជាទឹកដីស្រុកកំណើតរបស់លោកបណ្ឌិតចា៎បាទយើងមានប្រិមិត្តយើងចូលរួមបន្តទៀតបាទស្វាគមន៍ប្រិមិត្តកញ្ញាអាវីមកពីភ្នំពេញបាទជំរាបសួរបាទអឡូជំរាបសួរបងចាសូមជំរាបសួរអាវីចាចាអាវីកន្លងមកធ្លាប់ស្គាល់លោកបណ្ឌិតកែមលីដែរទេចាអូខ្ញុំស្គាល់បងស្គាល់តាមគាត់តាមវិសុបងចាហើយចឹងមកគាត់បងអាវីស្អែកនេះត្រៀមនឹងចូលរួមនៅក្នុងពិធីដង្ហែសពរបស់លោកបណ្ឌិតដែរទេតាមនឹងខ្ញុំទៅបងបាទហើយខ្ញុំជួយរំលែក
ទុកគាត់ហងជួយរំលែកទុកខ្ញុំអត់មានពាក្យអ្វីទេខ្ញុំពាក្យថាស្ដាយដោយថាគាត់ចេះដឹងអញ្ចឹងមិនគួរថាគាត់ចេះថាអញ្ចឹងខ្ញុំជួយរំលែកដល់ក្រុមគ្រួសារគាត់ហើយខ្ញុំសូមឲ្យជាជនយើងទាំងអស់គ្នាទៅទៅដង្ហែសក់ពួកទាំងអស់គ្នាបងបាទចារីទីនេះខ្ញុំពេញតាម25ខែទាំងអស់បងបាទអ្វីដែលអ្វីចងចាំមិនភ្លេចសម្រាប់ផ្សារដែលលោកបណ្ឌិតតែងតែផ្ដល់ជូនដល់យើងទាំងអស់គ្នានេះបាទគាត់ថាក៏ខ្ញុំគាត់ចងចាំគាត់ថាគាត់មានបញ្ហាអីអញ្ចឹងដោយថាការគាត់ដោះស្រាយពីនយោបាយអញ្ចឹងគាត់មិនលំអិតអញ្ចឹងដងគាត់និយាយថាមិនគឺអញ្ចឹងបងខ្ញុំចងចាំទៀតគាត់ចា៎ហើយខ្ញុំទៅសុំការទស្សនាគាត់ដោះស្រាយបញ្ហាហ្នឹងខ្ញុំចង់ឲ្យប្រជាជនទាំងអស់ហ្នឹងយកគំរូតាមគាត់សោកស្ដាយណាស់បងខ្ញុំមានពាក្យអីទាំងពាក្យថារំលែកទុកគាត់និយាយចង់បានខ្ញុំចង់ជុំបងចាចុះវានឹងរៀនអ្វីពីលោកដែរចាអឺសម្រាប់ខ្ញុំបើសិនជាខ្ញុំនឹងបងប្អូនខ្ញុំចង់ឲ្យយកគំរូតាមគាត់ព្រោះថាគាត់ដោះស្រាយបញ្ហាអីចឹងខ្ញុំចង់ឲ្យបន្តជាបងប្អូនខ្ញុំឬថាជាក្មួយខ្ញុំនឹងថាប្រជាជនទាំងអស់ខ្ញុំសូមឲ្យយកគំរូតាមគាត់គាត់មានសុខស្ដាយបងចា៎ស្ដាយគាត់ថាគាត់មានស្នាដៃច្រើនអញ្ចឹងមកគួរថាគាត់ដាត់បងជីវិតខ្ញុំអត់មានពាក្យនិយាយបងនិយាយខ្ញុំចង់យកចា៎អរគុណចាវីចាដែលបានចូលរួមជាសាររំលែកទុកនេះឲ្យសម្រាប់ថ្ងៃស្អែកយើងធ្វើដំណើរជូនដំណើរលោកជាលើកចុងក្រោយទាំងអស់គ្នាចាចាសូមពរខ្ញុំសូមសំណពរមួយសូមឲ្យប្រជាជនទាំងអស់ចូលរួមទាំងអស់គ្នាបងមកថាជំនាញខ្ញុំមកប្រជាបើ25ខែទាំងរាជធានីភ្នំពេញផងបងបាទអរគុណវីបាទអរគុណជំរាបលាបងជំរាបលាចាសូមសប្បាយអ៊ំប្រុសសំរងនិមបាននៅខេត្តកំពង់ចាមជំរាបសួរអ៊ំប្រុសបានសូមជំរាបសួរចាសលោកអ៊ំនិមចាសចាដោយសារតែលោកអ៊ំនីមបានដាច់ទៅហើយចាយើងឃើញថាលោកបណ្ឌិតកែមលីចាមិនមែនតែការគោរពនៅក្នុងបាទបាទប្រិមត្តអ្នកស្ដាប់បាទយើងមានការរំជួលចិត្តទាំងអស់គ្នាបាទពីការដោយសារតែថ្ងៃនេះជាថ្ងៃចុងក្រោយនៃការតម្កល់សពថ្ងៃស្អែកយើងគណៈកម្មការបុណ្យនឹងមានពិធីដង្ហែសពលោកបណ្ឌិតកែមលីចេញពីវត្តចាស់ទៅកាន់ស្រុកកំណើតរបស់លោកនៅឯខេត្តតាកែវបាទហើយខ្ញុំបាទអានជូនប្រិយមិត្តអ្នកស្ដាប់ពីកម្មវិធីបុណ្យបន្តិចបាទនៅថ្ងៃទី24កក្កដាឆ្នាំ2016ថ្ងៃស្អែកនេះបាទកម្មវិធីបុណ្យមានដូចជាបាទម៉ោង4ដល់ម៉ោង5ព្រឹកបាទជួបជុំគ្រួសារសពញាតិមិត្តជិតឆ្ងាយនិងប្រជាពលរដ្ឋនៅវត្តចាស់បាទម៉ោង5ដល់ម៉ោង 5:30 នាទីមកពិធីសូត្រមន្តបាំងស្កូលម៉ោង 5:30 នាទីដល់ម៉ោង 6:00 បារំកិលសពលោកបណ្ឌិតដាក់លើរថយន្តម៉ោង 6:00 ដល់ម៉ោង 7:00 រៀបចំក្បួនដង្ហែបាត់ម៉ោង 7:00 យើងចេញដំណើរពីវត្តចាស់ទៅកាន់ភូមិអង្គតាកប់បាឃុំលាយបោស្រុកត្រាំកក់ខេត្តតាកែវម៉ោង 4:00 បាត់សពលោកបណ្ឌិតដល់គេហដ្ឋានខេត្តតាកែវម៉ោង 14:00ដល់ម៉ោង 21:00 បាទពិធីសាសនាជាបន្តបន្ទាប់រហូតដល់ថ្ងៃច័ន្ទទី25ខែកក្កដាឆ្នាំ2016កម្មវិធីបុណ្យម៉ោង6ព្រឹករហូតដល់ម៉ោង9បាទបាំងស្កូលនិងនិមន្តព្រះសង្ឃឆាន់យីគូម៉ោង9ដល់ម៉ោង 11:30 នាទីពិធីសែននិងអញ្ជើញសពចូលផ្ទះថ្មីម៉ោង 11:30 នាទីបញ្ចុះសពលោកបណ្ឌិតនឹងម៉ោង 12:30 នាទីអាហារថ្ងៃត្រង់បាទនឹងបញ្ចប់កម្មវិធីបុណ្យចា៎យើងឃើញហើយថាលោកបណ្ឌិតកែមលីគឺជាវីរៈជនកម្ពុជាទាំងនៅលើឆាកជាតិនិងអន្តរជាតិហើយមានទូតជាច្រើនដែលបានចូលរួមមិនត្រឹមតែជាប្រជាពលរដ្ឋនៅក្នុងប្រទេសទេចា៎ហើយសូមអធិស្ឋានដែលដសាតមានអារម្មណ៍រំជួលខ្លាំងចា៎ឥឡូវនេះយើងសូមទទួលប្រិមិត្តយើងបន្តទៀតគឺបាទអ៊ំស្រីហេងនៅភ្នំពេញនេះទេបាទជម្រាបសួរអ៊ំ